អ៊ី ဇនឯងនិយាយរឿងរ៉ៃរ៉ាប់ប្រាប់ពីមុនដំបូងមិនបានយើងមានរត់ចេញពីពេទ្យរត់ចេញពីអីហ្នឹង ខ្ញុំពេទ្យថាមិនមើលថែពេទ្យមើលថែឲ្យដាក់ដល់ណាប៉ុន្តែខ្ញុំដាក់ទៅនៅតែក្តៅងែក្តៅនៅតែងែដែរខ្ញុំលួចរត់ចាញ់ពេទ្យតែដឹងផងហ្នឹង វាអាចរឿងមួយជួនកាលយើងថាយើងទៅពេទ្យជួនកាលពេទ្យដែលមិនមើលការខុសត្រូវយើងឬមួយក៏ពេទ្យមិនមើលមិនដឹងដល់អញ្ចឹងឬមួយក៏យ៉ាងម៉េច មិនទៅពេទ្យមើលដាក់ដល់មកណាពេទ្យមើលថែមកណាប៉ុន្តែពេលខ្ញុំរត់ចាញ់ខ្លួនខ្ញុំទេហ្នឹងពេទ្យអត់ដឹងផងហ្នឹង ចុះដែលរត់ចេញមករត់មកដល់ណាហើយដែលបានដេកដួលមានឃើញមានស្គាល់អ្នកដែលថតបង្ហោះ Facebook នឹងអត់ទេ អត់ស្គាល់ផងខ្ញុំមិនដឹងដល់កន្លែងណាកន្លែងណាទេប៉ុន្តែមកដល់កន្លែងហ្នឹងខ្ញុំតន់ជង្គង់ពេកខ្ញុំដេកក្នុងទៅ ចុះដែលអង្គការពុទ្ធសាសនាសាសនាហ្នឹងដែលជួយជនក្រីក្រហ្នឹងជួយលក្ខណៈយ៉ាងម៉េចបងថ្លៃសេវាពេទ្យយ៉ាងម៉េចហើយនឹងថ្លៃធ្វើដំណើរថ្លៃមកនៅនឹងសេវាអ្នកមើលថែអ្នកជំងឺហ្នឹងយ៉ាងម៉េចបានប្រមាណនេះប្រមាណ ថ្លៃនៅពេទ្យ100000លុយមកផ្ទះ45000លុយថ្ងៃចាយមួយថ្ងៃ5000 ចុះហើយបានអឺគាត់ថាអង្គការ